ូនវិញដេកអូនមិនអត់អត់សក់ទៅបងចេញលុយឲ្យថ្លៃប៉ុន្មានក៏ដោយបងចេញលុយឲ្យបងចេញលុយឲ្យណាប្រលឹងអត់ទៅអូនសក់រួចអង្កាញ់បងស្រឡាញ់តែទឹករលកពេលចំណោបាក់មកសក់ទឹករលករេរាំទៅមកពេញភ្នែកបងណាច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 ាអត់សក់ទៅស្ងួនណាស្ងួនប្រលឹងណែតើអូនដឹងខ្លួនទេបើអត់សក់ទៅមុខរឹកតែល្អអូនបងសូមបងបស្រីអើយស្រីអោបងសូមបងបប្រពន្ធសក់ទៅបាញ់មិញឃើញថាបងប្អូនយើងសិតអ្នកសៀកមិញហ៎សៀកអេវាសួរគ្រូសៀកហើយមិញសំដែងសៀកល្អមើលណាស់ឥឡូវខ្ញុំក៏ចេះលេងសៀកដែរហើយបងប្អូនចង់ឃើញទេបើចង់បងប្អូនទាំងអស់គ្នាស្រឡាញ់មកភ្នែករបស់ខ្ញុំសុំកុំព្រិចណាតើឃើញអ្វីទេអត់មានឃើញអីទាំងអស់ហ៎មកពីខ្ញុំអត់ចេះឃើញតែភ្នែកបាទអរគុណណាស់